ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថា BTS នឹងបង្ហាញខ្លួនលើឆាកតន្ត្រីរដូវក្តៅរបស់ Good Morning America ចាសនៅថ្ងៃទី3ខែឧសភា Good Morning America នឹងប្រកាសឈ្មោះតារាដែលត្រូវបានអញ្ជើញឲ្យធ្វើជាភ្ញៀវកិត្តិយសក្នុងកម្មវិធីចាសដោយក្នុងនោះរួមមាន BTSចាឆេនដារ៉េផឺចាភីតប៊ូលអ៊ីលីចាអ៊ីលីហ្គូលឌីងចានឹងតារាល្បីៗជាច្រើនទៀត BTS នឹងឡើងឆាកនៅថ្ងៃទី15ខែឧសភានឹងជាក្រុមដំបូងដែលបើកក្បាលនៃការប្រគំតន្ត្រីក្នុងរដូវក្តៅចា Summer Concert Series ចាយោងតាមការរាយការណ៍របស់ Good Morning Americaបានឲ្យដឹងទៀតថាអ្នកគាំទ្រត្រូវទិញសម្បុត្រដើម្បីចូលទស្សនាការប្រគំតន្ត្រីរបស់ BTS ចាសម្រាប់សម្បុត្រឥតគិតថ្លៃសូមចូលទៅកាន់ទីនេះចាចាការប្រគំតន្ត្រីវគ្គចាសម្រាប់រដូវក្តៅរបស់ Good Morning America នឹងប្រារព្ធឡើងនៅចា Romsey Playfall ចាដែលចាសំទោសឲ្យការប្រគំតន្ត្រីដ៏ធំលើកនេះធ្វើឡើងចាប់ថ្ងៃទី15ខែឧសភាដល់ថ្ងៃទី30ខែសីហាចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎